ក៏ប៉ុន្តែគាត់ខ្លួនបណ្ដោះអាសន្ននៅអធិការដ្ឋាននគរបាលខណ្ឌដង្កោដើម្បីធ្វើការសាក់សួរនិងក៏សាងសំណុំរឿងបញ្ជូនទៅសាលាដំបងរាជធានីភ្នំពេញចាត់ការទៅតាមច្បាប់ហើយយោងតាមសមត្ថកិច្ចក៏បានប្រាប់ថាឈ្មោះមានសុកសានដែលជាប់ទោសពី